បាទខ្ញុំបាទសូមជម្រាបសួរបងប្អូនជនរួមជាតិក៏ដូចជាយុវជនខ្មែរយើងដែលតែងតែនិយមនិងឲ្យតម្លៃទៅលើការអានការចែករំលែកខ្លឹមសារសំខាន់ៗដែលមាននៅក្នុងសៀវភៅបាទថ្ងៃនេះដែរខ្ញុំបាទជាសមាជិកនៃសម្លេងអានខ្ញុំធ្វើការសង្ខេបនៅខ្លឹមសារសំខាន់ៗដែលនឹងដកស្រង់ចេញពីសៀវភៅទម្លាប់7ប្រការបាទ ទៅទៅទៅនឹងចំណុចសំខាន់ដែលនៅក្នុងសៀវភៅនឹងខ្ញុំបាទសូមលើកយកនៅទម្លាប់មួយគឺទម្លាប់គិតបែបឈ្នះឈ្នះបាទនៅក្នុងទម្លាប់គិតបែបឈ្នះឈ្នះផ្នត់គំនិតបែបឈ្នះឈ្នះមានចំណុច4នៅខាងក្នុងទី1គឺការគិតបែបឈ្នះចាញ់ទី2គឺការគិតបែបចាញ់ឈ្នះទី3គឺការគិតបែបចាញ់ចាញ់នៅក្នុងវីដេអូនេះដែរខ្ញុំបាទសូមលើកយក នៅចំណុចមួយដែលលើកឡើងថាការគិតបែបឈ្នះចាញ់ថាតើការគិតបែបឈ្នះចាញ់មានអត្ថន័យយ៉ាងណាដែរមានឥទ្ធិពលយ៉ាងណាដែរមកលើមនុស្សយើងបាទដើម្បីពន្យល់ឲ្យបានច្បាស់ពីការគិតបែបឈ្នះចាញ់ខ្ញុំបាទសូមលើកនៅឧទាហរណ៍មួយដែលខ្ញុំបាទដកស្រង់ពីសៀវភៅទម្លាប់7ប្រការបាទមានម្ដាយនិងកូនហ្នឹងកូនហ្នឹងគឺឈ្មោះម៉ារីបាទនៅយប់ហ្នឹងបាទនៅយប់ហ្នឹង ម៉ារីគឺត្រូវការឡានដើម្បីទៅមើលការប្រកួតបាល់ដល់ធំមួយបាទហើយនាងក៏បានស្នើសុំតម្ដាយរបស់នាងថាកូនសុំឡានដើម្បីទៅមើលការប្រកួតបាល់ទាត់ប៉ុន្តែម្ដាយរបស់នាងបដិសេធដោយសារតែគិតថាយប់ហ្នឹងគាត់ក៏ត្រូវការទៅទិញអីវ៉ាន់បាទដោយសារតែអត់មានអីវ៉ាន់អត់មានអាហារហូបចុកប្រហែលថ្ងៃមកហើយហើយម៉ារីដែលជាកូនហ្នឹងក៏បានរអ៊ូរទាំដោយសារតែមិនមានអាហារហូបចុកហ្នឹង ហើយគាត់ក៏បានសម្រេចចិត្តថាទៅទិញនៅយប់នឹងតែម្ដងដោយសារតែគាត់ទំនេរនៅពេលយប់ហ្នឹងម៉ារីមិនសុខចិត្តដោយសារតែម៉ារីចង់ទៅមើលការប្រកួតបាល់អញ្ចឹងម៉ារីនៅតែទទូចសុំដើម្បីបានឡានហ្នឹងគឺទៅមើលការប្រកួតបាល់ដល់ធំហ្នឹងម្ដាយដោយសារអត់ត្រឹមមិនបានដោយសារតែកូនទទូចសុំពេកក៏សម្រេចចិត្តថាអុយណាសម្រេចចិត្តថាអុយឡានទៅម៉ារីបាទបងប្អូនបងប្អូនពិចារណាមើលម្ដាយនិងកូនហ្នឹងគឺប្រកែកគ្នាដើម្បី ដើម្បីយូឡានម្ដាយក៏ចង់បានឡានទៅផ្សារកូនក៏ចង់បានឡានទៅមើលការប្រកួតបាល់បាទក៏ប៉ុន្តែចុងក្រោយគឺណានិឈ្នះម៉ារីដែលជាកូនជាឈ្នះហើយម្ដាយគឺជាអ្នកចាញ់បងប្អូនក៏លេចមើលណាម៉ារីជាកូនឈ្នះមែនក៏ប៉ុន្តែយើងមើលម្ដាយដែលចាញ់ថាតើអារម្មណ៍របស់គាត់គិតសប្បាយចិត្តអត់គាត់មិនសប្បាយចិត្តទេណាបាទដោយសារគេតែគាត់ត្រូវការទៅទិញអីវ៉ាន់ណា ដោយសារតែកូននឹងទទួលសុំពេកអញ្ចឹងគាត់មិនដឹងធ្វើម៉េចក៏ត្រូវតែឲ្យឡានតកូនណាអញ្ចឹងម៉ារីជាអ្នកឈ្នះនៅក្នុងសាច់រឿងហ្នឹងម៉ារីជាអ្នកឈ្នះក៏ប៉ុន្តែម្ដាយជាអ្នកចាញ់មែនតែអារម្មណ៍មកគាត់មានសុបាយនោះទេអញ្ចឹងដើម្បីតែយើងឈ្នះណាដើម្បីតែយើងទទួលបានលាភសក្ការៈអីផ្សេងផ្សេងយើងសុខចិត្តធ្វើឲ្យអ្នកដទៃបាទមានបញ្ហាដោយសារយើងមានបញ្ហាផ្សេងផ្សេងបាទ នៅក្នុងចំណុចការគិតបែបឈ្នះចាញ់នេះគឺខ្ញុំបានសង្ខេបនៅខ្លឹមសារសំខាន់ 5 ចំណុចបាទដែលទាក់ទងទៅនឹងការគិតបែបឈ្នះចាញ់នេះបាទទី 1 ផ្នត់គំនិតមនុស្សដែលគិតបែបឈ្នះចាញ់នេះគឺជួយចិត្តបង្ខំអ្នកដទៃទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីទទួលបានប្រយោជន៍ខ្លួនឯងយើងមើលទៅលើរឿងម៉ារីនិងម្ដាយរបស់នាងអំបញ្ញមិញដើម្បីទៅបានប្រយោជន៍ខ្លួនឯងដើម្បីទៅបានទៅមើលការប្រកួតបាល់គឺនាងបង្ខំម្ដាយរបស់នាងមិនអោយទៅផ្សារទិញអីវ៉ាន់ នឹងគឺជាការបង្ខំបាទនេះគឺជាផ្នត់គំនិតបែបឈ្នះចាញ់ចំណុចទី2គឺកាត់កេងប្រវាញ់អ្នកដតីដើម្បីឈ្នះណាកេងប្រវាញ់អ្នកដតីដើម្បីឈ្នះយើងមើលទៅលើការប្រកបអាជីវកម្មអ្នកខ្លះកាត់លក់តម្លៃមួយខ្ពស់ហើយយើងមើលទៅផលិតផលគឺវាមានគុណភាពទាបហើយគេលក់តម្លៃខ្ពស់ដើម្បីអីគឺដើម្បីទទួលបានចំណេញច្រើនដើម្បីអីដើម្បីឈ្នះដើម្បីបានលុយច្រើនហើយកាលណាបានលុយច្រើនគឺគាត់គិតថាគាត់ជាអ្នកឈ្នះបាទអញ្ចឹងយូរមិន
ងប្រវាញ់បាទការមិនស្មោះត្រង់ចំណុចទី3មនុស្សប្រភេទឈ្នះចាញ់គឺជាមនុស្សដែលចូលចិត្តនិយាយដើមគេនិយាយបង្អាប់គេដើម្បីអីដើម្បីលើកខ្លួនឯងនិយាយថាគេបែបនេះនិយាយថាគេបែបនោះគេអញ្ចេះគេអញ្ចោះគេអន់តណេះអន់តណោះគឺដើម្បីអីដើម្បីលើកខ្លួនឯងថាខ្លួនឯងគឺជាអ្នកឈ្នះថាខ្លួនឯងគឺជាអ្នកខ្លាំងបាទចំណុចទី4មនុស្សប្រភេទផ្នែកគំនិតឈ្នះចាញ់គឺគិតតែពីខ្លួនឯងគិតមិនខ្វល់ពីអ្នកដទៃនោះទេគិតមិនខ្វល់ពីអារម្មណ៍របស់អ្នកដទៃទេខ្ញុំលើកឧទាហរណ៍ថានៅពេលដែលយើងហេវបាយនៅពេលដែលយើងហេវហត់បាទមាននំមួយបន្ទះបាទនំមួយបន្ទះមនុស្សប្រភេទគិតឈ្នះចាញ់គិតយកនំមួយបន្ទះហ្នឹងគិតយកមួយបន្ទះធំរួចទៅហើយអញ្ចឹងនៅពេលដែលគិតយកមួយបន្ទះធំមានន័យថាអ្នកដទៃគឺត្រូវបានមួយចំណែកតូច
chẳng cất chạy ai tới quát nãy nãy tới heo hot chẳng nào có cất mình khoa này ní khi chim mà nuốt bật hết trên đất chanh chẳng nào cái đó ôi cất bàn chạy cứ cất scop scop này bà chấm nó trong cõi cứ cất men chất trở nên trên đi nấu pê để nãy nấu chúng mình luôn bỏ quát ban từ tôi chụp chạy bà ban từ tôi chụp chạy ní khi chim bật hết mà nuốt để cất trên đất chanh hơi cà cất nó cũng nứt bẹp trên đất chanh cứ chụp nó cũng nứt đây mình miền cà đi chấm rán đây mình ban đo bờ gió nụt tê để trên hai số mong ôn để bàn ចូលរួមស្ដាប់នៅក្នុងវីដេអូនេះសូមជៀសឲ្យឆ្ងាយពីការគិតបែបឈ្នះចាញ់បាទសូមអរគុណ